អីទទួលបានវីដេអូថ្មីថ្មីសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណបាទជម្រាបសួរលោកគ្រូខ្ញុំបាទ DJ Tango រាល់ថ្ងៃខ្ញុំមានការងារជា DJ ក្នុងក្លបប្រខែកកសំរម្យតែហាក់បែបដូចមិនសមលុយសោះពេលបើកប្រខែម្ដងៗមិនសមលុយសោះ មួយទៀតខ្ញុំចង់ចែកចែងពីអាជីពមួយនេះតែដូចមើលមិនឃើញថាត្រូវរកអវ័យធ្វើទេណាមួយរាល់ថ្ងៃខ្ញុំមានអំរេចប្រពន្ធនិងកូនសូមលោកគ្រូជួយបង្ហាញផ្លូវផងសូមអរគុណបាទមានអំរេចប្រពន្ធនិងកូនណាមិនមែនមានអំរេចប្រពន្ធទេនឹងបើមានអំរេចប្រពន្ធមានន័យថាមានប្រពន្ធពីរអញ្ចឹងមានអំរេចមានន័យថាអំរេចមួយប្រពន្ធអំរេចមួយទៀតកូនបាទឥឡូវនេះវាហាក់បីដូចជាថាយើងឈរនៅកន្លែងមួយ តែកន្លែងយើងឈរនេះជាកន្លែងមួយដែលអាចឲ្យយើងຮູ້បានកន្លងមកតែការຮູ້នេះជាការຮູ້ដែលវាមិននំឲ្យយើងសល់លុយឬក៏ធ្វើមានបានអីទេយ៉ាងណាវាអាចឲ្យយើងຮູ້ជាការបន្តអសន្នដែរដូច្នេះហើយគណៈពិលឲ្យយើងមិនតាន់មានពលឺនៃចកខ មើលឃើញអ្វីដែលល្អជាងនេះយើងនៅកន្លែងក្នុងសិនទៅយើងនៅកន្លែងក្នុងសិនប៉ុន្តែយើងនៅកន្លែងក្នុងតែរាងកាយសិនចំណែកអាចកូវិស័យនិងបំណងរបស់យើងត្រូវចាក់ចែងពីកន្លែងក្នុងឲ្យហើយយើងត្រូវមានបំណងថាយើងចង់បង្កើតនៅអាជីវកម្មឬក៏ចង់បង្កើតនៅប្រភពប្រាក់ចំណូលដែលល្អប្រសើរជាងនេះហើយដើម្បីបង្កើតប្រភពប្រាក់ចំណូលដែលល្អប្រសើរជាងនេះវាលុះត្រាតែយើងរកឃើញនៅអាជីវកម្មណាមួយ ដែលមានលក្ខណៈល្អប្រសើរហើយដើម្បីឲ្យយើងមើលឃើញ activities ណាមួយដែលមានលក្ខណៈល្អប្រសើរគឺយើងត្រូវតែមានខួរក្បាលមើលឃើញនៅឱកាសខួរក្បាលមិនមែនភ្នែកទេណាត្រូវមានខួរក្បាលមើលឃើញឱកាសជាពិសេសគឺឱកាសនៃការរកលុយឬឱកាសនៃការធ្វើចំនួនតើតយើងមើលឃើញឱកាសនោះបានយើងយកឱកាសហ្នឹងមកធ្វើចំនួនបានឬយើងអាចចាប់ឱកាសនោះបំលែងទៅជាប្រាក់ចំណូលបានឥឡូវដើម្បីឲ្យយើងមើលឃើញឱកាសតាតើយើងត្រូវធ្វើដូចបេច ដើម្បីឲ្យយើងមើលឃើញឱកាសគឺយើងត្រូវតែរៀនសូត្ររៀនសូត្រអំពីជំនួញអញ្ចឹងការរៀនសូត្រនេះ DJ Tango អាចឆ្លៀតពេលពីការងាររបស់ខ្លួនធ្វើការងារក្នុងក្លឹបនោះប្រហែលជាមួយកណ្ដាប់ថ្ងៃឬក៏ពេលយប់ឬក៏8ម៉ោងបាទដូចនេះនៅសល់ពេលទៀតនៅសល់ពេលមួយភាគឬក៏ពីរភាគទៀតយើងត្រូវឆ្លៀតរៀនឆ្លៀតរៀនដើម្បីបើកផ្នែកយើង តែកួរបាររបស់យើងមានចំណេះដឹងច្បាស់ៗទៅផ្នែករបស់យើងមើលឃើញការបិទដូច្នេះយើងត្រូវឆ្លៀតរៀនយើងឆ្លៀតរៀនតាម YouTube តាម Facebook តាមសៀវភៅឬក៏ចូលរួមសិក្ខាសាលាផ្សេងៗដើម្បីប្រមូលផ្ដុំប្រមុំប្រម៉ាយប្រមូលយកចំណេះដឹងទាំងឡាយដែលជាចំណេះដឹងមានសារៈសំខាន់ក្នុងការបើកផ្នែកឲ្យយើងមើលឃើញឱកាសជំនួញពេលនោះយើងកើនៅចំណេះដឹង បាទយើងកាននឹងចំណេះដឹងហើយយើងដឹងថាយើងគួរឈានជើងដើរចេញពីស្ថានភាពសោកថ្ងៃនេះដោយរបៀបណាហើយពេលនោះយើងអាចនឹងបំលែងខ្លួនយើងដើរចេញពីស្ថានភាពនេះដោយមិនមានគ្រោះថ្នាក់ដោយមិនមានហានិភ័យនៃជីវភាពហើយលុយចាប់ដើមសន្សំទៅសន្សំលុយសន្សំលុយសន្សំលុយសន្សំចំណេះដឹងហើយការសន្សំនេះមិនមែនសន្សំត្រឹមតែខ្លួនឯងទេត្រូវឲ្យប្រពន្ធដែលយើងថាប្រពន្ធជាអមរែកនោះ ជួយសន្សំផងដែរហើយក៏ត្រូវឲ្យប្រពន្ធឆ្លៀតទៅរៀនសូត្រផងដែរប្តីប្រពន្ធចែកទាំងពីរអ្នកគឺជារឿងដែលល្អចិត្តម្បពុតឡែកខ្លះជាអមរែកហើយខ្លះជាបង្គោលវិញឬខ្លះទៅជាគោលចំហវិញឥឡូវនេះយើងមានគ្នា3អ្នកទី1គឺថា DJ Tango ទី2គឺប្រពន្ធទី3កូនចឹងកុំឲ្យយកប្រពន្ធមកធ្វើជាអមរែក ផ្ទុយទៅវិញទាំងពីរអ្នកប្រដេប្រពន្ធហ្នឹងគឺនំគ្នាត្រង់ត្រង់កូនកុំយកប្រពន្ធមកដើម្បីរោគស៊ីចិញ្ចឹមប៉ុន្តែរោគប្រពន្ធមកដើម្បីរួងគំនិតគ្នារោគស៊ីឲ្យចិញ្ចឹមកូនវិញព្រោះថ្ងៃណាមួយដែលយើងមានបញ្ហាអាចថាយើងមានគ្រោះថ្នាក់អាចថាយើងស្លាប់ឧទាហរណ៍ថាយើងអកុសលប៉ុន្តែខ្ញុំក៏ជួនពលថាកុំឲ្យមានបញ្ហាអញ្ចឹងអីទោះជាយ៉ាងណាក៏ដោយគឺយើងត្រូវតែមានការត្រៀមតុកឲ្យបានស្ sạch គឺយើងត្រូវតែចេះ ហើយប្រពន្ធត្រូវតែចេះយើងក៏ជាអ្នករកលុយប្រពន្ធក៏ត្រូវតែចេះអ្នករកលុយយើងទាំងពីរអ្នកប ндай ប្រពន្ធរួមគ្នាដើម្បីបង្កើតផលប្រយោជន៍រួមហើយជាពិសេសការរួមគ្នាជាមួយប ндай ប្រពន្ធធ្វើជាដៃគូដើម្បីបង្កើតចំណួយដល់ឥឡូវនេះឲ្យប្រពន្ធឆ្លាតរៀនហើយយើងក៏ឆ្លាតរៀននៅពេលទំនេរចាប់ដើមគិតគូរិះរេអំពីវិធីសាស្ត្ររកលុយជាពិសេសប្រពន្ធចេះអីឲ្យថាប្រពន្ធមានឱកាសហើយប្រពន្ធចង់ធ្វើអីនោះ ឲ្យប្រពន្ធទៅរៀនធ្វើឯងឲ្យហើយឧទាហរណ៍ថាប្រពន្ធចង់បើកហាងកាហ្វេឲ្យប្រពន្ធទៅរៀនឆុងកាហ្វេឲ្យហើយឧទាហរណ៍ថាប្រពន្ធចង់បើកសម្អាងការឲ្យប្រពន្ធទៅរៀនសម្អាងការឲ្យហើយឧទាហរណ៍ថាប្រពន្ធចង់រៀនលក់តាមអនឡាញឲ្យគាត់ចាប់ដើមចំណាយពេលវេលារៀនសូត្រតាមអនឡាញឲ្យហើយឧទាហរណ៍ថាប្រពន្ធគាត់ចង់ធ្វើឲ្យវិញគឺយើងសួរគាត់បើមិននិយាយថាគាត់ចង់កាត់ដេឲ្យគាត់ទៅរៀនកាត់ដេឲ្យហើយអញ្ចឹងយើងពិភាក្សាគ្នាដើម្បីឲ្យប្រពន្ធខ្ល้ายទៅជាប្រពន្ធក្នុងចំណ បាទត្រូវជាប្រភពនៃចំណូលមួយដែរបើសិនជាមកគ្រូសានឹងប្តីក៏រកប្រពន្ធក៏រប្រហែលជាកូនមានឱកាសរៀនសូត្របានច្រើនហើយមានប្រាក់ដើម្បីផ្គត់ផ្គង់ចិញ្ចឹមបៃបាច់ថារាសាកូនព្រមទាំងផ្តល់ឱកាសឲ្យកូនរៀនបានពុះឬក៏រៀនបានច្រើនដែលធ្វើឲ្យគ្រូសានឹងកាន់តែរីកចម្រើនបន្តិចម្ដងបន្តិចម្ដងប្រឆារលាស់ខ្លួនពីសភាពក ਰੇ ក្រឬក៏ពីស្ថានភាពអក្រក់នឹងបានបាទលោកអ្នកយល់ថាមានប្រយោជន៍ជួយសេរ បាទមានសំណួរចូលខមមិនបាទចង់រៀនខល017 3037